ពេលវេលាល្អដែលអ្នកត្រូវពិសាទឹកពេលវេលាល្អដែលអ្នកត្រូវញ៉ាំទឹកទី1ក្រោកពីគេងវាអាចជំនួយដល់សរីរាង្គខាងក្នុងទី2ក្រោយពីធ្វើលំហាត់ប្រាណការពិសាទឹកអាចធ្វើឲ្យចង្វាក់បេះដូងលោតធម្មតាវិញទី3មុនពេលបាយកន្លះម៉ោងវាជំនួយដល់ការរំលាយអាហារទី4មុនងូតទឹកដើម្បីធ្វើឲ្យសម្ពាធឈាមទាបទី5មុនចូលគេងបំពេញជាតិទឹកនៅក្នុងខ្លួនដែលបានបាត់បង់ទី6ពេលអ្នកឈឺបំពេញជាតិទឹកដើម្បីសរីរាង្គធ្វើការធម្មតាវិញទី7ពេលមានអារម្មណ៍ថាហត់នឿយការពិសាទឹកធ្វើឲ្យអ្នកមានកម្លាំងកំហែងឡើងវិញទី8នៅពេលដែលបរិយាកាសដែលមានមេរោគនិងអ្នកជំងឺច្រើនកុំឲ្យមេរោគចូលទៅក្នុងខ្លួននិងនៅក្នុងខ្លួនរបស់អ្នកបានយូរសូមអរគុណ។